ពស់មួយម៉ែត្រ70ទម្ងន់60គីឡូក្រាមសុខកំណាររបស់គេនៅភូមិត្រពាំងពូឃុំភ្នំតូចស្រុកឧដុងខេត្តកំពង់ស្ពឺបាត់ពិសោធន៍នៅលើសង្វៀនដែលឆ្លងកាត់សម្រាប់អង្គុលក្រហម77ដង70ដងឈ្នះ5ដងចាញ់2ដងស្មើនិងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់នៅលើសង្វៀន29ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករថៃយ៉តបញ្ញាករឌីសិនផ្ដួលឲ្យសន្លប់ធំនៅក្នុងទឹកទី2ថ្វាយបង្គំគ្រូរបៀបប្រលាក់ពតសីមាគ្រូបង្វឹកលោកហងសឿនវឹកហាត់នៅក្នុងក្លឹបកងពលតូចទួតពិសេសឆាត់យងលេខ911អរលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍និងទះដៃជូនពរអបអរសាទរអ្នកផ្ដាល់មកពីខេត្តកំពង់ស្ពឺព្រះរាជាណាចក្រកម្ពុជាឡៅចិត្តកម្ពស់1ម៉ែត្រ68ទម្ងន់60គីឡូក្រាមដូចគ្នាសុខកំណាររបស់គេនៅស្រុកស្នាមឆៃខេត្តឆាក់ឈើងសៅបាត់ពិសោធន៍នៅលើសង្វៀនសម្រាប់បង្គុលគៀវដែលឆ្លងកាត់នោះគឺ102ដង78ឈ្នះ21ចាញ់3ស្មើនឹងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់18ដងនៅលើសង្វៀនប្រកួតចុងក្រោយប៉ះនឹងកម្ពុជាអ៊ុជធីរិទ្ធស្មើដោយពិន្ទុថ្វាយបង្គំគ្រូរបៀបប្រលាក់ពាត់សីមាគ្រូបង្វឹកលោកសមាផលិតពិផាត់មកពីក្លឹបកកំពណាត់អរលោកស្រីនាងកញ្ញាសូមទះដៃនឹងណែនាំឲ្យស្គាល់អ្នកប្រដាល់ដែលមកពីព្រះរាជាណាចក្រថៃគុំពីជីតកកំពណាត់កីឡាករទាំងពីរក្រុមព្រៀបប្រកួតគូទី4គឺជាគូប្រកួតវិលជុំសំសំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបៃសម្រាប់ឆ្នាំ2018ទឹកទី1 Round 1ទឹកទី1 Round 1កម្ពុជាថៃកម្ពុជាឡាវត្រូវកម្ពុជាឈ្នះ1ហើយចាន់បុនលឿនគូទី2នេះកម្ពុជាថៃចាំមើលថៃឬក៏កម្ពុជាដែលទៅប៉ះជាមួយនឹងកម្ពុជានៅវគ្គបដាច់ប្រອດកម្ពុជាឡើងមួយហើយរងចាំតែគូនេះទេតរិទ្ធស្ដាំស្វាគមន៍លៀមលៀមលៀមជួបគ្នាមកលើកឈ្នះដល់បន្ទូទេឡើងចត្រាมันអាចឈ្នះដល់គុំបជននេះដល់ត្រឡប់ទេអញ្ញាកណ្ដាកាត់ទៅឲ្យលោក3រតនាអូយបាទប្រាក់មកជួយស្ដាំចូលផ្ទៃមុខគុំបជនគុំបជនថ្ងៃនេះគេថាគេត្រៀមបាទគេត្រៀមអាវុធគ្រប់គ្រាន់ហើយយ៉ាចូលចុះចូលស្ដាំមួយបាទទៅហើយជួបរូបភាពទៅសម្លាញ់អ្នកចាន់លីមកចាក់រ៉ាឡានការ៉េ9ជាប់សារតំណង12មកដែរថ្ងៃនេះវគ្គពាក់កណ្ដាលបាច់ប្រត់គឺកង្គុយចំហមាត់ចាំមើលដែរអើចាំមើលបាទសម្លាញ់អ្នកចាន់លីនេះគេថាពេញចិត្តណាស់បដាលបាយ័នក៏មិនដែររំលងទេមើលតាមទូរស័ព្ទបាននៅផ្ទះក៏មើលតាមទូរស័ព្ទដែរអរគុណដែលគ្រប់គ្រងបដាលបាយ័នតោះចោលមកឡើងចត្រាវាយឆ្វេងស្ដាំរបស់គុំប្រជាមកវិញតើឆ្វេងម្ដាយបោះឡើងចត្រាទាត់មកជើងស្ដាំរបស់គុំប្រជាមកវិញមួយចត្រាម្ដាយឆ្វេងជូនទៅលពូនពិនលីប្រធានផែនការខណ្ឌពូសានជ័យផងក៏ពេញចិត្តបដាល់បាយ័នដែរបាទទៅទៀតហើយមួយដែលឆ្វេងស្ដាំរបស់ឡៅចត្រាតោះឆ្វេងទឹកទី1ចិត្តនឹងបញ្ចប់ទៅហើយបាទមួយនាទីទៀតបាទនៅយូរគួរសមដែរឡៅចត្រាកំពុងសម្រុកផ្ដាច់ទឹកទី1ឬក៏មិនបាទគុំចិត្តនេះក៏ដោះថយបាទអរគុណមកនេះដល់លោកណប់ប៊ុនផងតកែហាឆ្នោតទុំបាទការកើតវត្តប្រគល់ប្រក្រៃក្រោយដីប៊ូយ៉ងទឹកថ្លាឧបត្ថម្ភដល់ក្លឹបអាណាចក្រគុណខ្មែរ100,000រៀលដើម្បីផ្គត់ផ្គង់បាទជួយដល់កីឡាផ្ដាល់គុណខ្មែរសូមអរគុណទៅទៀតហើយឡាចត្រា1-1ស្ដាំទាត់ក្រោមរបស់ចត្រាឆ្វេងចត្រាចុះគោស្ដាំចត្រាចាប់អោបាទតាហ៊ានចាប់ជប់ចត្រានឹងគឺថាចង្គង់បុកគ្មានប្រណីទេបន្តែគុំវិជិតគឺថាឆ្លាតដែរមិនទាន់អីទេចាំមើលទឹកទី2ស្ដាំទាត់ក្រោមរបស់គុំវិជិតហើយឆ្វេងអត់ឲ្យចត្រាចូលចិត្តចត្រាមកជើងឆ្វេងអូយបានសៀបការហាឆ្វេងធ្វើឲ្យគុំវិជិតដាច់ផ្ងាផាយ
រាប់នៅចុងទឹកបាត់ហើយ7 អេបាទអត់អីទេចាំទឹកទី1រួចខ្លួនរបស់ខារបានៅតែបន្តចែកជូនគូទី4គឺជាគូប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្ររវាងកម្ពុជាជាមួយនឹងថៃទឹកទី2ឧបត្ថម្ភដល់រកជួយកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យបាទយើងទស្សនាកម្ពុជារវាងឡាយចត្រាហើយនឹងអ្នកប្រដាល់ថៃកុំភីជិតបាទពីនេះគេធ្លាប់បាក់នេះក៏ក្រៅប៉ុន្តែចាញ់ឡាយចត្រាអាយ៉ាតាខ្ញាក់ខ្ញាល់ហូបមុខជាអាចារ្យទេនៅក្នុងរដូវកាលនេះតោះមួយជួយអាយ៉ាត្រាយ៉ាងអោបអ្នកអដងខេត្តកំពង់ស្ពឺយ៉ាងជ្រៀតជង្គង់ចត្រាស្ដាំបោះជង្គង់ចត្រាមួយទៀតបាទបន្ទាទេបន្ទាទេហូបអាយ៉ាណាបាយបាទជង្គង់នេះគឺថាមហាឡោហើយបាទអាចារ្យគាត់ក៏ល្អដែរឡាយចត្រានេះរូបរាងឡាយចត្រានេះចត្រាចូលមួយជើងមួយជើងស្ដាំរបស់ក្រុមពិឈិតបាទសងមកវិញអូយវាត្រាតាមអូយមកជង្គង់មកដល់អាញាកដាលអាញាកដាលជួយយកឲ្យគេវិញបាទទៀតវាត្រាចូលជួយគាត់ជើងឆ្វេងបាទហើយក៏បាក់ដៃក្រុមពិឈិតថយចុះឡាទៀតហើយមួយជើងស្ដាំពិឈិតមួយជើងឆ្វេងឡើងចត្រាមួយជើងស្ដាំក្រុមពិឈិតមួយជើងជួយរបស់ចត្រាបាទអូយចត្រាបាទមួយដៃស្ដាំចត្រាបាទដល់ត្រង់ទៅមួយជើងស្ដាំគុំពីឈិតចត្រាដល់ជួយអូយគុំពីឈិតមកហើយអូយជើងជើងចត្រាមួយទៀតបាទតាមប្រហែលហើយបើទៅបាទគុំទួលឲ្យដូចចាំមនុស្សរបស់បងបាទសង្ស័យតែមិនទាន់ដឹងទេពីនេះអ្នកណាឈ្នះតែប៉ះចាញ់មនុស្សហ្នឹងបាទចាញ់មួយលឿនប៉ះមួយណាស់នេះគេប្រកាសយ៉ាងតាមទូកែយ៉ាងស្រួលហ្មងអូហើយទៀតហើយបោះសំភុកដាក់ដៃឆ្វេងក៏មួយជំពងជំពងអូអើយអើយមកហើយជាប់ហើយអើយអាអើយញ៉ាកណ្ដាលចាប់សិនហើយបាទអើយចេះរួចមកគៀនរួចមកកណ្ដាលវិញតាមសម្រុករបស់ចត្រាបាទមួយស្ដាប់របស់ចត្រាអត់ត្រូវក្រុមពិឈិតអត់ផុតសេចក្ដីផុតមួយជើងជួយឡើងចត្រាមួយជើងស្ដាំក្រុមពិឈិតបាទមួយទៅមួយមកអលេទូទូមួយត្រូវមួយជើងស្ដាំក្រុមពិឈិតហើយក៏ដល់ចូលទៅទៀតមួយដៃជួយឡើងចត្រាបាទក្រុមពិឈិតអ្នកប្រដាល់ថៃរូបនេះអាយ៉ូលីឆាក់ជើងសៅបាទចាក់ជើងសៅបារាមានឱកាសអត់មានព្រៀបអត់មើលទៅអាយចក្រាបោកពួតទៀតលើសំពីហើយហើយរៀបឲ្យវាយខែមអញ្ញាកណ្ដាល15វិនាទីមួយដៃជួយឡាយចក្រាបាទកុំយកបោកខ້ອຍវិញចូលដល់ទឹកទី3ដូនចាន់មលួនអស់ទៅទៅយ៉ាងអត់ជគុំចក្រាជគុំអូយបាទគូចក្រាចាប់ទឹកទី2បាទល្អមែនគុំបញ្ជាក់ថ្ងៃនេះបាទសូមសរសើរមែនគុនគឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវគ្គផ្ដាច់ព្រាត់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ទឹកទី3រ៉ោនស្រីទឹកទី3រ៉ោនស្រីបាទគុំពិចិត្រទឹកទី2មុននេះគឺទៅតាឡៅចត្រាតាគូសមរុកប៊ីសទៅម្ដងម្ដងទៅហើយបាទប៉ុន្តែតសើតសើកម្លាំងរបស់គុំពិចិត្រនេះគឺល្អដែរបាទតបតតចូលជង្គង់ក៏ច្រើនចូលកែងក៏ច្រើនដល់អត់ទៅបាទសរសើរមែនទេអើយលោកនេះបោកបាត់ទៅហើយញ៉ាំកែងបាត់បាត់ឡងទៅបាត់ហើយអូយមកកែងឆ្វេងបាត់មកឆ្ងាញ់បាយមកកែងនេះលើមិនរួចទេលើមិនរួចទេដើមទឹកដើមទឹកដូចចាញ់មុនលឿនអញ្ចឹងដើមទឹកទី3អងើបរួចទេហេធ្ងន់ធ្ងរណាស់ធ្ងន់ធ្ងរណាស់ងើបមកបងវែងហើយបាទបងវែងបាទចាន់មុនលឿនស៊ីឡើងទឹក3ដើមទឹកឯឡើងចត្រានេះស៊ីថៃទឹកទី3ដើមទឹកដូចគ្នាបាទអូយគេល្អល្អម៉េះបាទសើបាទសើគុំពិជិតនេះតស៊ូដែរតស៊ូមិនរួចឥឡូវក៏ទៅដូចគ្នា3ដូចគ្នាដើមទឹកដូចគ្នាទៀតបាទ3000ដុល្លារដាក់កប៉ៅស៊ឺស៊ឺដូចគ្នាបាទអញ្ចឹងការដែលបងប្អូននេះថាចង់ឲ្យជួបគ្នាហ្នឹងគឺជួបគ្នាហើយ
ជួបគ្នាអាពើប្រកបជួបជួបមែនតែបងបាទมันไปมันพรอดប្រយ៉ាងណាក៏ជម្រាបជូនបងប្អូនថាកុំភ្លេចចង់ដឹងថានេតិបដាល់ខារបាសប្តាហ៍ណាអ្នកណាប៉ះអ្នកណាបាទជួបជាមួយខ្ញុំនៅស្ថានីយ៍វិទ្យុប្រជាជនពេលព្រឹកបាទម៉ោង7ព្រឹកដល់ម៉ោង9ព្រឹកខ្ញុំនឹងអធិប្បាយអំពីភេសជ្ជៈពេលកំឡុងអ្នកណាជួបអ្នកណាគឺបង្គោលក្រហមកីឡាករឡៃចត្រាបាទទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី3បាទសន្លប់ក្នុងទឹកទី3ចឹងអាចបានស្ដាប់បាននៅ FM 9100ណាបងប្អូនណាខ្ញុំនឹងអធិប្បាយ